អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីកញ្ញាសុខពិសីកំពុងត្រូវបានពីច្រកលុយជុលក៏ក្ដងតារាចម្រៀងសុខពិសីបានប្រឹងថែរក្សារូបរាងឲ្យកាន់តែស្វែលស្អាតតាមរយៈការជ្រើសរើសវិធីហាត់ប្រាណយូហ្គាជាច្រើនខែមកហើយក្រុមអ្នកគាំទ្រអ្នកចម្រៀងរូបនេះខ្លះថានាងរៀងស្រកគីឡូច្រុលនិងខ្លះថានាងកាន់តែស្អាតជាងមុន ខណៈដែលសម័យគ្រុំផ្ទាល់អះអាងថានាងពេញចិត្តនៅរូបរាងដោយសពថ្ងៃនេះទោះជាយ៉ាងណាការដែលសុខពិសីកាន់តែមានស្បែកភ្លឺរលើបរលោងមាត់ខៃបែបនេះនាងត្រូវបានពីយ៉ាងនៅរដូវកូវីដ-19នេះគឺទី1លក់ផលិតផលខូឡាជែនកាន់តែដាច់និងទី2ថតស្ប៉តពាណិជ្ជកម្មសុខពិសីអះអាងថា នៅរដូវកូវីដ-19នេះនាងកាន់តែមានភាពមមាញឹកទៅលើការលក់ផលិតផលខូឡាជែនមែនព្រោះកន្លងមកនាងជាប់ជ្រៀងតាមខេតមិនសូវបានពង្រឹងមុខរបរនេះទេប៉ុន្តែនាងថាពេលនេះនាងមានពេលបដោតទៅលើមុខរបរនេះកាន់តែខ្លាំងជាងមុនហើយអតិថិជនមានការជឿជាក់លើនាងកាន់តែច្រើនព្រោះពួកគាត់ឃើញនាងប្រើប្រាស់ផលិតផលទាំងនោះដែរពិសេសថា ចម្ពោះស្ពតពាណិជ្ជកម្មវិញនាងពិតជាមានមោទនភាពខ្លាំងណាស់ព្រោះត្រូវបានក្រុមហ៊ុនធំៗស្តង់ដារម៉ាកល្បីៗជ្រើសរើសហើយយកនាងជាតំណាងចម្ពោះ Vivo វិញនាងនៅតែមានកុងត្រា1ឆ្នាំទៀតជាមួយក្រុមហ៊ុនក្នុងការផ្សព្វផ្សាយប៉ុន្តែពិសីមិនបញ្ជាក់ថាតើនាងអាចរកប្រាក់ចំណូលពីការលក់ខូឡាជែន1ខែ1ខែបានប៉ុន្មានឡើយខណៈដែលស្ពតពាណិជ្ជកម្មវិញ គេដឹងថានាងស៊ីថ្លៃរាប់ម៉ឺនដុល្លារឯណោះសុខពិសីបានងាកមកចាប់ដៃជាមួយសិស្សប្អូនណេជើមក្នុងបទចម្រៀងជាខ្សែរឿងហើយពួកគេលែងជាឈុតស្នេហាបើទោះបីជាអ្នកទាំងពីរមានវ័យខុសគ្នាក្តីការចាប់ដៃជាមួយណេជើមនៅពេលនេះក្រោយដៃគូរបស់ពិសីតារាចម្រៀងខេមបុនថៃហៅខេមរៈស្រីមុនបានចាក់ចេញទៅហងមាសចូលពិសី ទោះជាយ៉ាងណាអ្នកចម្រៀងសាច់សក់ខ្ចីរូបនេះនៅតែរក្សាដំណែងជាតារាស្រីឈានមុខគេដដែលនៅសាន់ដេស្របពេលដែលរឿងរៀបការវិញពិសីថាពេលវេលាមិនទាន់អំណោយផលទេបើទោះជាធ្លាប់លេចលឺដំណឹងថានាងមានទំនាក់ទំនងស្នេហាជាមួយលោកឡាយសុកចម្រើនថៅកែសាន់ដេជាច្រើនឆ្នាំក្តីតែរហូតមកដល់ពេលនេះពិសីមិនដែលសារភាពស្នេហ៍ឡើយ